ជុំគ្នារីករាយសប្បាយចិត្តគូរមោស្នេហ៍ចូលចិត្តគុំអោយមកសាយទៀងរងតាមភ្លេងតាមភ្លេងស្លៀកពាក់ឯកសណ្ឋានខ្ញុំស្រឡាញ់កោះធំទឹកមុខញញឹមជាមួយនឹងក្តីរំភើបនឹងត្រៀមខ្លួនរួចជាស្រេចដើម្បីត្រៀមចេញដំណើរអ្នកស្រុកកោះធំក្មេងចាស់ប្រុសស្រីប្រមាណជាង500នាក់មកពីឃុំចំនួន11ស្រុកកោះធំខេត្តកណ្ដាលអមដំណើរជាមួយនឹងមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនប្រមាណជាង100នាក់បានរៀបចំដំណើរកម្សាន្តជិះរថភ្លើងពីទីក្រុងភ្នំពេញឆ្ពោះទៅខេត្តកំពង់ឆ្នាំងក្នុងគោលបំណងដើម្បីឲ្យអ្នកស្រុកកោះធំស្វែងយល់ពីការរីកចម្រើនលើវិស័យហេដ្ឋារចនាសម្ព័ន្ធនិងទទួលបានបទពិសោធន៍ថ្មីតាមរយៈការប្រើប្រាស់មធ្យោបាយធ្វើដំណើរដោយរថភ្លើងការជិះរថភ្លើងកម្សាន្តឆ្ពោះទៅខេត្តកំពង់ឆ្នាំងនេះប្រព្រឹត្តនៅព្រឹកព្រលឹមថ្ងៃទី26ខែកញ្ញាឆ្នាំ2018ដោយមានការប្រឹកផ្ដាំពីអាយដាមទីស្រុកមន្ត្រីសុនចន្ទថលរដ្ឋមន្ត្រីក្រសួងសាធារណការនិងដឹកជញ្ជូនថ្លែងនៅទឹកមុខញញឹមនិងសើចសប្បាយអ្នកស្រុកកោះធំជាច្រើនរូបបាននិយាយរៀបរាប់ពីអារម្មណ៍របស់ខ្លួនថានេះគឺជាបទពិសោធន៍និងជាលើកទី1ដែលខ្លួនមានឱកាសបានជិះរថភ្លើងធ្វើដំណើរកម្សាន្តមួយនេះខ្ញុំលើកទី1អត់ដែលជិះទេអារម្មណ៍នោះសប្បាយរស់អីព្រៀមបានណាសំបីតាវិញបានថ្ងៃហ្នឹងថ្ងៃទី2ខ្ញុំអត់បាននៅប្រព័ន្ធខត់សុខចិត្តខ្ញុំមកព្រោះខ្ញុំវាដំណាក់កាលនេះអាយុ49ហើយមិនដែលស្គាល់តែភ្លើងអញ្ចឹងខ្ញុំត្រូវតស៊ូមកមានអារម្មណ៍ថាសុបាយរីករាយតែចង់មកហ្នឹងមានអារម្មណ៍មែនសុបាយយ៉ាងដូចផ្លែកលើកទីមួយអត់ដែលធ្លាប់ជិះតែភ្លើងស្រាប់ជិះឡានហ្នឹងចាមានអារម្មណ៍ថាផ្លែកព្រោះអីរជិះឡានមានអារម្មណ៍ថាវាអាប់អបអរចង់ដល់ពេលយើងមកជិះនេះទៅបានមើលទេសភាពនៅជុំវិញខ្លួនយើងចឹងហ៎បងហើយបន្ទាប់មកក៏មានឃើញព្រៃភ្នំអីចឹងហ៎មានអារម្មណ៍ថាស្រស់ស្រាយក្នុងអារម្មណ៍ហ្មងបងមានអារម្មណ៍សុភសบายរីករាយហ្មងឯមកវាសบายរីករាយហ៎ឃើញថាប្រជាជនមកកកកកេងឲ្យសบายទាំងអស់គ្នាភាសាប្រទេសជាតិយើងវាមានការរីកចម្រើននៅលើរថភ្លើងតាមផ្លូវឆ្ពោះទៅខេត្តកំពង់ឆ្នាំងក្រុមយុវជនក្មេងចាស់ប្រុសស្រីជាច្រើនរូបមានទឹកមុខសប្បាយរីករាយដែលបានជិះរថភ្លើងជាលើកដំបូងខ្លះកើយគុណទេសភាពតាមដងផ្លូវនិងខ្លះទៀតនិយាយគ្នាលេងសើចក្អាកក្អាយរីឯខ្លះទៀតនាំគ្នាថតរូបលេងការរកនាំរបស់សម្តេចហ៊ុនសែនគឺធ្វើឲ្យប្រទេសកម្ពុជាមានការរីកចម្រើនរួតលាស់គ្រប់វិស័យមានសន្តិភាពសេរីភាពនិងមានសន្តិសុខល្អគាត់បង្ហើបជាពលរដ្ឋនោះដូចថាវារលូនល្អមែនតែបាទតាំងពីផ្លូវគាត់កសាងគ្រប់កន្លែងទាំងអស់ស្នាដៃគាត់ទៅគ្រប់តំបន់ទាំងអស់គាត់ធ្វើបានល្អណាស់ហើយគាត់ចុះតាមជំនបត្តិតាមប្រជាពលរដ្ឋនឹងក្រីក្រគាត់ចុះតាមមើលតាមឋានភាពឃើញការជាក់ស្ដែងហ្មងអាយដាមសិនសន្ធលហ្នឹងគាត់ធ្វើបានស្នាដៃគាត់ល្អណាស់គាត់និយាយការពិតតែគាត់ហ៊ានធ្វើសម្ដីហ៊ានចេញគឺគាត់ធ្វើឲ្យមើលឃើញភ្លាមបាទហើយដូចគាត់សន្យាគាត់ថាបើបែកកាលណាគាត់ជាប់នាំប្រជាពលរដ្ឋដើរលេងជិះរទេះភ្លើងដើរលេងតាមខេត្តបាទគាត់មិនអោយខុសពាក្យសម្ដីគាត់មែនខ្ញុំដល់ឃើញគាត់សម្ដីចឹងគាត់ថាខ្ញុំថាគាត់ល្អមែនគាត់និយាយកាន់សច្ចៈរបស់គាត់ខ្ញុំជឿជាក់លើរដ្ឋាភិបាលនឹងអភិវឌ្ឍទៅកាន់ទៅមុខទៀតទៅបងគាត់ជាបុគ្គលមួយដែលនិយាយបានណាគឺបានហ្នឹងហ្មងល្អទាំងអស់ហេតុថាហ៊ានធ្វើហ្មងគាត់ដោយសារនៅក្នុងស្រុកកាត់ធំយើងនេះអាយដាមបានចុះជួយនៅស្រុកកោះធំបានជួយដោយការឧបត្ថម្ភ
ទាំងសកម្មភាពទាំងសន្តិរៈទាំងផ្លូវថ្នល់ស្ពានមន្ទីរពេទ្យផ្សេងផ្សេងអញ្ចឹងប្រជាជនមានជំនឿទៅលើអាយ៉ាដាមសិនចន្ទលគូជំនឿរីរាយសប្បាយចិត្តជួបរំអាយស្មិនជួបចិត្តគំអាយមងសើអូនដែលធ្វើដំណើរកំសាន្តមួយនេះរត់តែសប្បាយរីករាយជាងនេះទៅទៀតនោះដោយមានសម្លេងផ្ទះដៃអមជាមួយភ្លេងមានហ្គីតាបាសវីយូឡុងនិងឧបករណ៍ភ្លេងដទៃទៀតប្រគំតន្ត្រីជាងលេងកំដរអារម្មណ៍ជាមួយប្រជាពលរដ្ឋស្រុកកោះធំនិងឯកឧត្តមរដ្ឋមន្ត្រីទេសរដ្ឋមន្ត្រីក្រសួងសាធារណការនៅដំណជួរបានញ៉ាំងឲ្យបរិយាកាសនៅក្នុងរថភ្លើងកាន់តែមានភាពសប្បាយរីករាយនិងមានភាពស្និទ្ធស្នាលពេលមិនយូរប្រហែលផងការធ្វើដំណើរកំសាន្តដោយរថភ្លើងពីរាជធានីភ្នំពេញឆ្ពោះទៅខេត្តកំពង់ឆ្នាំងបានមកដល់គោលដៅនិងមានការទទួលស្វាគមន៍យ៉ាងរាក់ទាក់ពីប្រជាជននិងថ្នាក់ដឹកនាំខេត្តកំពង់ឆ្នាំងតាមរយៈមតិសំណេះសំណាលជាមួយនឹងអ្នកចូលរួមដំណើរនិងប្រជាពលរដ្ឋខេត្តកំពង់ឆ្នាំងក្នុងឱកាសនោះអាយកដំបានគូបញ្ជាក់ថាដោយសារការដឹកនាំដ៏ត្រឹមត្រូវរបស់ថ្នាក់ដឹកនាំបានធ្វើឲ្យប្រទេសកម្ពុជាមានសុខសន្តិភាពមានហេដ្ឋារចនាសម្ព័ន្ធរីកចម្រើននិងមានការអភិវឌ្ឍគ្រប់វិស័យយ៉ាងឆាប់រហ័សមិនតែប៉ុណ្ណោះអាយកដំបានសន្យានឹងខិតខំឲ្យអស់ពីសមត្ថភាពដើម្បីបន្តអភិវឌ្ឍលើវិស័យហេដ្ឋារចនាសម្ព័ន្ធនៅកម្ពុជាមានការរីកចម្រើននិងប្រាជ្ញាបម្រើប្រជាពលរដ្ឋឲ្យមានសុខសន្តិភាពតទៅមុខទៀតពីថ្ងៃនេះរហូតដល់ដាច់ឆ្នាំបងប្អូនប្រជារដ្ឋទូទាំងប្រទេសអាចជិះរទេះភ្លើងបានពីភ្នំពេញរហូតដល់ប៉ោយប៉ែតដល់កោះថ្លៃម្យ៉ាងមិញទៀតនៅក្នុងឱកាសភ្ជុំបិណ្ឌក៏ដូចពេលចូលឆ្នាំក៏សម្ដេចអគ្គមហាសេនាបតីឌីជុនសានលោកអនុញ្ញាតឲ្យបងប្អូនប្រជារដ្ឋយើងជិះរទេះភ្លើងដល់កោះថ្លៃអញ្ចឹងថ្ងៃនេះខ្ញុំយកបងប្អូនប្រជារដ្ឋជា500នាក់ពីស្រុកកោះធំមកជិះរទេះភ្លើងលេងមកលេងមកដល់ខេត្តកំពង់ឆ្នាំងរបស់យើងដែលមានអារម្មណ៍អភិបាលនៃគណៈអភិបាលបានមកទទួលយើងខ្ញុំគណៈបតភូនេះតែជា600នាក់ឲ្យបងប្អូនអ្នកកោះធំយើងនេះភាកច្រើនខ្ញុំថា 99.9% ហើយមិនដែលបានជិះរទេះភ្លើងទេនេះលើកទី1ក្នុងជីវិតគាត់ដែលបានជិះរទេះភ្លើងបានឃើញពីការរីកចម្រើនរបស់ប្រទេសជាតិយើងមិនមែនការរីកចម្រើនតែស្រុកកោះធំទេគឺរីកចម្រើនទូទាំងប្រទេសតែម្ដងប៉ុន្តែយើងខ្ញុំធ្វើបន្តនឹងដឹកបងប្អូនពីអ្នកកោះធំអ្នកកោះធំមកលេងតាមរទេះភ្លើងតាមទៀតយើងខ្ញុំសន្យាហើយគឺយើងធ្វើអញ្ចឹងយើងខ្ញុំសូមបងប្អូនពីប្រទេសទូទាំងប្រទេសសូមទុកចិត្តលើអ្វីៗដែលរដ្ឋាភិបាលក្រោមការដឹកនាំឆ្លៀសវៃរបស់សម្ដេចអគ្គមហាសេនាបតីឌីជូហ៊ុនសែនតើយើងខ្ញុំសន្យាហើយយើងខ្ញុំធ្វើតើយើងខ្ញុំដាក់ផែនការហើយយើងខ្ញុំធ្វើមិនឲ្យបងប្អូនខកចិត្តជាមួយនឹងរដ្ឋាភិបាលទេម្យ៉ាងមួយទៀតយើងខ្ញុំប្រាជ្ញាចិត្តយកអនុសាសន៍របស់សម្ដេចអគ្គមហាសេនាបតីឌីជូហ៊ុនសែនថាយើងត្រូវបំរើរាជធ្វើដងដោយសារប្រជារាជបានផ្ដល់នូវសេចក្តីទុកចិត្តព្រុកដីលោកទឹកព្រុកដីជូនគណៈបកប្រជាជនដូច្នេះយើងខ្ញុំនឹងដាក់ខ្លួនដាក់កាយបំរើប្រជាពលរដ្ឋឲ្យអស់ពីកម្លាំងកាយកម្លាំងចិត្តដើម្បីជីវភាពរស់នៅរបស់គាត់មានភាពធូរធារជាងមុនបាទសូមជម្រាបថាផ្លូវយើងមួយចំនួនខូចខាតដោយសារទឹកជំនន់យើងខ្ញុំបានត្រៀមទាំងអស់គ្រឿងចក្រទាំងមន្ត្រីបច្ចេកទេសត្រៀមនឹងទៅជួសជុលជាបន្ទាន់ពេលណាភ្លៀងជប់ធ្លាក់យើងខ្ញុំចេញជាបន្ទាន់
ដើម្បីជួសជុលស្ដារផ្លូវទូទាំងប្រទេសជូនបងប្អូនប្រជាពលរដ្ឋផ្លូវមួយដែលខូចខាតច្រើនគឺផ្លូវលេខ48ពីកោះពីស្រែអំបិលទៅកោះកុងយើងខ្ញុំបដិញ្ញាចិត្តថាត្រូវតែធ្វើឲ្យហើយមុនបុណ្យសមុទ្រខែ12គូបញ្ជាក់ផងដែរថាដំណើរកំសាន្តជារូបភាពឈ្មោះទៅខេត្តកំពង់ឆ្នាំងនេះធ្វើឡើងជាលើកទី2ហើយដែលមានប្រជាពលរដ្ឋស្រុកកោះធំនិងមន្ត្រីមកពីក្រសួងសាធារណការនៅនគរជួរចូលរួមចំនួនជាង600នាក់